ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានចំណេះដឹងប្រាសាទដ៏អាកំបាំងនៅកណ្ដាលព្រៃជ្រៅដ៏ចម្លែកមានមន្ត្រីអ្នកប្រាជ្ញ100,000នាក់នៅក្នុងប្រាសាទព្រះខ័នប្រាសាទព្រះខ័នជាប្រាង្គប្រាសាទបុរាណដ៏អច្ឆរិយៈមួយដែលបានកសាងឡើងនៅកន្លែងដែលព្រះបាទជ័យវរ្ម័នទី7ទទួលបានជោគជ័យលើការលុកលុយរបស់ចាមក្នុងឆ្នាំ1191ដែលមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបភាពរុងរឿងនៃប្រាសាទនេះជាមជ្ឈមណ្ឌលនៃការប្រមូលផ្ដុំនៅក្រុមមនុស្សសំខាន់ជាច្រើនដែលមានមន្ត្រីអ្នកប្រាជ្ញនិងអ្នកបម្រើចិត្ត100,000នាក់ប្រាសាទនេះរចនាឡើងរៀបស្មើជាមួយនឹងគម្រោងមូលដ្ឋាននៃវិចិត្រស្រាលរៀងជា4ជ្រុងបន្តបន្ទាប់ជុំវិញបដិស្ថានព្រះពុទ្ធសាសនានិងស្មុកស្មាញដោយប្រាង្គប្រាសាទហិណ្ឌូបច្ចុប្បន្នប្រាសាទព្រះខ័នបានក្លាយទៅជាតំបន់ទេសចរប្រវត្តិសាស្ត្រដ៏ល្បីល្បាញពេញពិភពលោកជាមួយនឹងស្នាដៃដ៏ល្អប្រណិតរបស់ខ្មែរបានរួបរวมនិងសាមគ្គីគ្នាឡើងបានកសាងប្រាសាទដ៏ល្អឥតខ្ចោះបន្សល់ទុកសម្រាប់កូនខ្មែរនិងមនុស្សជាតិទាំងអស់បានស្គាល់សូមអរគុណបងប្អូនទាំងអស់គ្នារកឃើញតោថ្ម4ដែលកប់នៅក្នុងដីបន្សល់នៅទ្រង់ទ្រីដើមគ្មានខូចខាតត្រង់ណាថ្មីៗនេះក្រុមជាងសហគមន៍ប្រាសាទបន្ទាយឆ្មារបានធ្វើការកំណាយដើម្បីរៀបចំកំពង់ទឹកបារាយឡើងវិញនៅប្រាសាទមេបុនស្ថិតក្នុងឃុំបន្ទាយឆ្មារស្រុកថ្មពួកខេត្តបន្ទាយមានជ័យក្នុងនោះដែរក្រុមអ្នកធ្វើកំណាយបានរកឃើញតោថ្មចំនួន4ដែលតោមួយមានទម្ងន់ប្រមាណ1តោនហើយមានតោមួយដែលនៅស្អាតទ្រង់ទ្រាយដើមមើលទៅពិតជាអស្ចារ្យតោថ្មទាំងនេះត្រូវបានគេនិយាយថាបានធ្វើឡើងក្នុងរចនាបថសម័យអង្គរជាប្រភេទថ្មភក់គូកត់សម្គាល់ដែរថាការធ្វើកំណាយនេះគឺក្រោមការឧបត្ថម្ភគ្រប់គ្រងពីលោកជំទាវម៉ៅម៉ាល័យកែវកំយ៉ាងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា